កីឡាករលាក់មុខរបស់អេស្ប៉ាញស្ថិតិល្អដូចអេមបាប៉េនិងហាឡានជេរ៉ាតមូរ៉េណូបានបញ្ចេញសមត្ថភាពពាក់ព័ន្ធទៅនឹងការរកក្របាល់ក្នុងរយៈពេល73ខែក្នុងឆ្នាំ2021នេះដែលប្រហាក់ប្រហែលនឹងខ្សែប្រយុទ្ធឡើងកូតអឺលីងហាឡាននិងឃីលៀនអេមបាប៉េនេះបើផ្អែកទៅតាមស្ថិតិនៃការរួមចំណែកបង្កើតក្របាល់នៅក្នុងក្រុមខ្សែប្រយុទ្ធរបស់ក្រុមវីឡារៀលរូបនេះរកក្របាល់បាន12ក្របនិងអាស៊ីអូមិត្តរួមក្រុមបានចំនួន6លើកនៅក្នុងក្របខ័ណ្ឌកំពូលអេស្ប៉ាញឡាលីហ្គានិងនៅយូរ៉ូប៉ាលីកនៅក្នុងឆ្នាំ2021ដែលមានកីឡាករ4រូបតែប៉ុណ្ណោះដែលមានស្ថិតិប្រសើរជាងកីឡាករសញ្ជាតិអេស្ប៉ាញរូបនេះប្រធានក្រុមបាសេឡូណាគឺខ្សែប្រយុទ្ធលីអានែលម៉ាស៊ីរកក្របាល់នឹងបញ្ចូលទីបានសរុបចំនួន27ក្របតាមពីក្រោយដោយរ៉ូបឺតលេវ៉ាន់ដូស្គីមាន25ក្របខណៈដែលហាឡានមាន20ក្របហើយនឹងអេមបាប៉េមានក្របាល់នឹងអាស៊ីសរុបបានចំនួន18ក្របបើគិតនៅក្នុងរដូវកាល 2020-2021 នេះវិញមូរ៉េណូរកក្របាល់សរុបបានចំនួន20ក្របក្រុមការប្រកួតពានរង្វាន់ដែលស្មើនឹងចំនួនក្របាល់ដែលគេរកបានកាលពីរដូវកាលមុនដូច្នេះការសង្ភាពលេចធ្លោរបស់គេនៅក្នុងរដូវកាលនេះអាចទាក់ទាញក្លឹបធំៗនៅក្នុងអឺរ៉ុបឲ្យមានការចាប់អារម្មណ៍ស្របពេលដែលក្លឹបដើមរបស់គេគឺ Villarreal បានកំណត់ថ្លៃទិញផ្ដាច់កងត្រា100លានអឺរ៉ូក្លឹបសៃបង្កង Juventus ចង់នាំយក Zidane ដើម្បីមកលួងលោម Cristiano Ronaldo យើងទៅតាមគេហទំព័រ Gazette dello Sport បានឲ្យដឹងថាក្លឹបសៃបង្កង Juventus កំពុងពិចារណាវិធីសាស្ត្រមួយសម្រាប់លោក Zinedine Zidane ដែលជាគ្រូបង្វឹករបស់ក្រុម Real Madrid គ្រូបង្វឹកដែលទើបតែតែងតាំងកាលពីដើមរដូវកាលលោក Andrea Pirlo ហាក់បីដូចជានឹងត្រូវបណ្ដេញចេញនាចុងបញ្ចប់នៃរដូវកាលនេះហើយជាងឯកអ៊ីតាលី Juventus ក៏កំពុងតែស្វែងរកលទ្ធភាពនៃការនាំយកអតីតគ្រូបង្វឹករបស់ខ្លួនគឺលោក Allegri មកកាន់ក្លឹបវិញអតីតខ្សែបម្រើរងនឹងក្លឹបផ្សេងបង្កង Juventus គឺ Zinedine Zidane ក៏ស្ថិតនៅក្នុងបញ្ជីរបស់ក្រុមយកអ៊ីតាលីមួយនេះផងដែរដោយគ្រូបង្វឹកដែលធ្លាប់ជួយ Real Madrid លើកពាន Champions League 3សម័យកាលជាប់គ្នារូបនេះក៏ចាប់អារម្មណ៍ចង់ធ្វើការជាមួយនឹងអតីតកូនក្រុមរបស់លោកគឺ Cristiano Ronaldo សារជាថ្មីម្ដងទៀតផងដែរ FIFA បន្ថែមទៅនឹងកម្មទៅលើលោក Platter ប្រធាន FIFA ថ្មីគឺលោក Gianni Infantino បានសម្រេចដាក់បំរាមដល់អតីតប្រធានចាស់គឺលោក Sepp Blatter ចំនួន6ឆ្នាំនិង8ខែតទៅមុខទៀតបន្ថែមលើប្រាក់ពិន័យចំនួន 780,000 ផុនថែមទៀតផងនេះមានន័យថាបុរស85ឆ្នាំ Blatter ពុំមានសិទ្ធិធ្វើសកម្មភាពទាំងឡាយណាទាក់ទិនទៅនឹងបាល់ទាត់រហូតដល់ទៅឆ្នាំ2028ដែលបន្ថែមទៅលើទណ្ឌកម្មចាស់នឹងផុតកំណត់នេះខែតុលាឆ្នាំ2021ពីបទប្រព្រឹត្តអំពើពុករលួយនៅក្នុងស្ថាប័នដែលពុំគិតប្រាក់កម្រៃមួយនេះនេះពេលឡងមកនេះចាំបានថាលោក Sepp Blatter បានលាលែងពីតំណែង FIFA កាលពីឆ្នាំ2015ក្រោយផ្ទុះករណីខាងលើដែលពីមុនមកស្ថាប័នគ្រប់គ្រងកីឡាអន្តរជាតិមួយនេះពុំមានរឿងអាស្រូវបែបនេះឡើយត្បិតលោក Jerome Walk ដែលមានវ័យ60ឆ្នាំអតីតអគ្គលេខាធិការ FIFA ក៏ត្រូវបានដាក់បំរាមបន្ថែមទៀតរហូតដល់ខែតុលាឆ្នាំ2025និងពីនេះជាទឹកប្រាក់ដូចលោក Sepp Blatter ផងដែរកីឡាករក្រុម Man City ចង់លេងជុំជើងជាមួយនឹង Messi ខ្សែការពារសញ្ជាតិអេស្ប៉ាញ Eric Garcia បាននិយាយពីតម្រុយថ្មីមួយនៅក្នុងការអវើត្រឡប់ទៅកាន់ទឹកដីខេមនូដោយថាការដែលនឹងអាចលេងជាមួយនឹង Lionel Messi គឺជារឿងអស្ចារ្យបំផុតមួយសម្រាប់ខ្លួន Garcia គេធ្លាប់ជាអតីតយុវជនថ្នាល់នៅក្រុម La Masia ហើយបានផ្ទេរទៅកាន់ Etihad និងវិវត្តខ្លួនខ្លះជាកីឡាករដ៏លេចធ្លោមួយរូបរបស់ក្រុម Manchester City យ៉ាងណាមានរបាយការណ៍មួយថាកីឡាករវ័យ20ឆ្នាំបានព្រមព្រៀងហើយនៅក្នុងការវិលត្រឡប់ទៅកាន់ទឹកដី Barcelona វិញក្នុងបញ្ចប់រដូវកាលនេះកន្លងទៅអេរីកាស៊ីបាននិយាយថាគ្រប់គ្នាដឹងហើយថាមេស៊ីគឺជាកីឡាករល្អបំផុតនៅក្នុងលោកដោយវានឹងក្លាយជារឿងដ៏អស្ចារ្យសម្រាប់នរណាម្នាក់ដែលអាចលេងជាមួយគាត់បានដោយពីមួយសប្តាហ៍ទៅមួយសប្តាហ៍គាត់គឺពិតជាធ្វើបានអស្ចារ្យខ្លាំងណាស់គេបន្ថែមពាក្យប៉ុនទៅនឹងពាក្យចចាំរាមនៃការផ្ទេចេញនេះថាខ្ញុំបានជ្រើសរើសការមិនបន្តកងត្រាថ្មីជាមួយនឹង Man City ហើយអ្វីដែលខ្ញុំនឹងធ្វើនៅពេលខាងមុខនេះគឺខ្ញុំមិនទាន់ដឹងនោះទេដោយជម្រើសល្អបំផុតគឺការបដិសេធទៅលើការលេងនៅពេលបច្ចុប្បន្ននេះសិនRéal Madrid សម្លឹងឃើញ Harry Kane ល្អជាង Mbappe និង Haaland តាមរបាយការណ៍ព័ត៌មានមួយបានឲ្យដឹងថាក្លឹប Real Madrid បានកំណត់យកខ្សែប្រយុទ្ធ Harry Kane គឺជាគោលដៅចម្បងរបស់ខ្លួនពេលទីផ្សារដោះដូរកីឡាករបាក់ឡើងវិញក្នុងរដូវកាលខាងមុខនេះជាស្ដែងក្លឹបយកអេស្ប៉ាញកំពុងតែសម្លឹងរកមើលការចុះហត្ថលេខាលើខ្សែប្រយុទ្ធលំដាប់កំពូលមួយរូបនៅក្នុងរដូវកាល 2020-2021 បញ្ចប់ទៅហើយវាត្រូវបានគេជឿជាក់ថា Harry Kane គឺជាជម្រើសដ៏ល្អឥតខ្ចោះមួយសម្រាប់ពួកគេមិនតែប៉ុណ្ណោះ Real Madrid ក៏បានចាប់អារម្មណ៍ខ្លាំងផងដែរទៅលើខ្សែប្រយុទ្ធ Kylian Mbappe របស់ក្រុម Paris និងតារាឆ្នើមរបស់ក្រុម Borussia Dortmund គឺកីឡាករ Erling Haaland ក៏ប៉ុន្តែទោះជាយ៉ាងណា Harry Kane ក៏អាចនឹងក្លាយជាជម្រើសដ៏គួរឲ្យចាប់អារម្មណ៍ជាងលើសពីនេះទៅទៀតរបាយការណ៍ពី SEO Deportivo
Sivo ban hai dang tiet tha Real Madrid chue chiet tha ka cho cha chmuoy nang kai la ko san chiet angle aich nang mien phiem ngi sru chieng ka cho cha chmuoy nang Kylian Mbappe ru Erling Haaland kua ban chiet phon tha Kane kompong mien phiep sang sai yang khlang chompuh anakot robos ke neu ai club Tottenham Hotspur kana dal ksae prayot rum nei trou ban ke rompeng tha nang man aich banto chue chieng nei ti noh tiet ban lai prasan ba krom robos lok Jose Mourinho man aich chnieh pien rangwan na muoy neu knong rodeu kal nei Ramos គូទៅនៅ Real Madrid 10 ឆ្នាំទៀត អតីត ខ្សែបម្រើរបស់ក្រុម អធិរាជ Real Madrid គឺ លោក Michael បានជឿជាក់ថា Sergio Ramos គូទៅស្នាក់នៅ ទីក្រុង Madrid រយៈពេល 10 ឆ្នាំទៀត បើទោះបីជានេះ មានន័យថា ប្រាក់ខែរបស់គាត់ នឹងធ្លាក់ចុះ ជារៀងរាល់រដូវកាល ក៏ដោយ កិច្ចព្រមព្រៀង បច្ចុប្បន្ន របស់ខ្សែ កាពីវ័យ 34 ឆ្នាំ ជាមួយ នឹង ក្លឹប អធិរាជ នឹងបន្តរហូត ដល់ ខែ មិថុនា នេះ ហើយ ភាគី ទាំង ពីរ គឺ មិន ទាន់ ឈាន ដល់ កិច្ចព្រមព្រៀង ស្តី ពី ការ បន្ត សារ ជា ថ្មី ទៀត នៅ ឡើយ ទេ ស្របពេល ដែល មាន ក្លឹប ធំៗ មួយ ចំនួន នៅ ទ្វីប អឺរ៉ុប ចាប់ អារម្មណ៍ បាន Ramos ផងដែរ ក្នុងនោះ រួមមាន ដូចជា PSG និង Manchester United ជាដើម បុរសវ័យ 58 ឆ្នាំ រូបនេះ បាននិយាយ ប្រាប់ វិទ្យុ មកថា ខ្ញុំ គិតថា Real Madrid បាន ឲ្យ តម្លៃ ដល់ Ramos ខ្ញុំ និយាយ ដោយ ខ្លួន ខ្ញុំ ផ្ទាល់ ហើយ បើទោះបីជា គាត់ អាច រក លុយ នៅ កន្លែង ផ្សេង ទៀត បាន ក៏ដោយ ការ លេង ឲ្យ ក្លឹប Real Madrid គឺ មិន អាច ប្រៀបធៀប ទៅ នឹង ការ លេង នៅ កន្លែង ផ្សេង បាន ទេ ប្រសិន បើ ខ្ញុំ ជា Ramos ខ្ញុំ នឹង ចំណាយ ពេល 10 ឆ្នាំ ទៀត នៅ ឯ ក្លឹប ទោះរកប្រាក់ចំណូលបានតិចជាងនេះ ទោះយ៉ាងណា យើងក៏អាចយកកូម៉ាទៅសាលា Action បាន ដូចគ្នានេះ ផងដែរ នៅពេលដែលគូស្វាមីភរិយាទាំងនោះ បែកបាក់គ្នា ភាគី ទាំង ពីរ នឹង នៅ គ្នា ខ្លាំង ណាស់ Ramos មាន កិច្ចព្រមព្រៀង នៅ ក្នុង ដៃ របស់ គាត់ ហើយ រឿង តែ មួយ គត់ ដែល នៅ សល់ គឺ ត្រូវ តែ និយាយ ថា យល់ ព្រម គាត់ អាច ចាក់ ចេញ ពី Real Madrid បាន ក៏ ប៉ុន្តែ ជីវិត នៅ ក្រៅ ប្រទេស គឺ មិន ងាយ ស្រួល នោះ ទេ កីឡាករ5រូបគត់ដែលអាចរក្សាតំណែងនៅក្រុមជូវិនទូសស្ថានភាពរបស់ក្លឹបសេបង្កងជូវិនទូសនៅក្នុងរដូវកាលនេះហាក់មិនអំណោយផលតទៅសោះដោយពីនៅក្នុងស្រុកក៏ប្រឈមនឹងការបាត់បង់ឱកាសលើក្រោយចាញ់គម្លាតពិន្ទុក្រុមអ៊ីនទើរមីឡានដែលឆ្ងាយហើយពីនឆេមប៊ីយនលីកក៏បានធ្លាក់ក្រុមថ្មីជើងរបស់ក្រុមប៉ាក់តូថែមទៀតផងពាក់ព័ន្ធទៅនឹងបញ្ហានេះក៏បានអំណោយឲ្យមានការសង្ស័យថាកីឡាករមួយចំនួនទំនងជាត្រូវបានក្លឹប
Daily Sport បានចុះផ្សាយថាលើកលែងតែកីឡាករ5រូបតែប៉ុណ្ណោះដែលអាចធានាពីអនាគតរបស់ពួកគេអំឡុងទីផ្សារដោះដូរកីឡាករនាពេលខាងមុខនោះក្នុងនោះរួមមាន Federico Chiesa, Dijen, Golosiski, Matis Delay, Atu និង Danilo ដោយពួកគេស្ថិតនៅលើផែនការរយៈពេលយូររបស់ក្លឹបវាខុសគ្នាទៅនឹង Buffon, Chiellini, Ronaldo ដែលសុទ្ធសឹងជាកីឡាករវ័យចំណាស់ហើយស៊ីថ្លៃពលកម្មក្រាស់ក្រែលនៅក្លឹបទៀតផងក្រៅពីនោះសម្រាប់តារាឆ្នើមដូចជា Paulo Dybala ក៏ទំនងជាអាចនឹងត្រូវលុយចេញដូចគ្នាប្រសិនបើក្លឹបណាមួយឲ្យតម្លៃដល់ព្រោះកុងត្រាក់របស់គេនឹងត្រូវផុតកំណត់នេះឆ្នាំក្រោយ2022នោះស្រាប់ក្លឹបធំអ៊ីតាលីចង់បាន Isco ទៅចូលរួមរបាយការណ៍របស់កាសែត Catalan Sport បាននិយាយថាអ្នកចាត់ការទូតក្រុម Inter Milan គឺលោក Antonio Conte មានចំណាប់អារម្មណ៍ចង់ចុះកងត្រាជាមួយនឹង Isco នេះរដូវក្តៅខាងមុខនេះកងត្រារបស់កីឡាករវ័យ28ឆ្នាំរូបនេះមានរយៈពេលរហូតដល់ទៅឆ្នាំ2022ដូច្នេះការផ្ទេរកីឡាករនេះពេលខាងមុខនេះបង្ហាញនៅឱកាសចុងក្រោយសម្រាប់ Real Madrid នៅក្នុងការលួចរូបគេក្នុងតម្លៃដ៏គួរសមមួយ Sport បានអះអាងថា Real Madrid ចង់បានប្រាក់ប្រហែលជា20លានអឺរ៉ូពី Isco ហើយប្រភពខាងលើក៏បានបញ្ជាក់ទៀតថាកិច្ចព្រមព្រៀងជាមួយនឹងក្រុមអ៊ីតាលីអាចថាជារឿងបោកបញ្ឆោតតែប៉ុណ្ណោះដោយក្រុមនៅស៊េរីអេនៅតែជំពាក់លុយរៀលម៉ាឌ្រីដសម្រាប់ការផ្ទេរហាគីមីនៅឡើយរបាយការណ៍ក៏បាននិយាយផងថាគ្រូបង្វឹករៀលម៉ាឌ្រីដគឺមិនមានគម្រោងប្រគល់កុងត្រាថ្មីដល់អ៊ីស្កូទេនៅក្នុងករណីណាក៏ដោយបើទោះបីជាលោកស៊ីណេឌីនស៊ីដានកំពុងជួបស្ថានភាពកីឡាកររបួសជាច្រើនយ៉ាងណាក្តីរដូវកាលនេះខ្សែបម្រើវ័យ28ឆ្នាំខាងលើបានប្រើថេរវេលាត្រឹមតែ544នាទីតែប៉ុណ្ណោះនៅក្នុងការបង្ហាញខ្លួន17លើកនៅក្នុងក្របខ័ណ្ឌ La Liga ដោយបង្ហាញខ្លួនជម្រើសដំបូងបានត្រឹមតែ5ប្រកួតតែប៉ុណ្ណោះព័រទុយហ្គាល់បាន3ពិន្ទុពីបាល់អូនហ្គោលក្រុមជើងឯកអឺរ៉ុបព័រទុយហ្គាល់ទទួលបានជ័យជំនះនៅក្នុងការប្រកួត FIFA World Cup ទៅលើក្រុមអាសាបៃសង់ដោយក្រុមបាល់អូនហ្គោលក្នុងលទ្ធផល 1-0 ហើយនេះក៏ជាជ័យជំនះដល់ប្រកួតជាប់គ្នាសម្រាប់ក្រុមរបស់លោក Fernando Santos ផងដែរការធ្វើឲ្យបាល់ចូលទីខ្លួនឯងរបស់កីឡាករ Mevidu បានធ្វើឲ្យអាសាបៃសង់រងបរាជ័យស្របពេលដែលខ្សែប្រយុទ្ធ Cristiano Ronaldo មិនអាចរកគ្រាប់បាល់បាននោះទេបើទោះបីជាមានឱកាសច្រើនលើកច្រើនសាក៏ដោយខ្សែប្រយុទ្ធរបស់ក្រុម Juventus រូបនេះសឹងតែរកគ្រាប់បាល់បានទៅហើយប៉ុន្តែបាល់បែរជាទៅបង់នឹងរបាទីហើយការសុត Free Kick របស់គេក៏ត្រូវបានសង្គ្រោះដោយអ្នកចាំទីផងដែរសូមបញ្ជាក់ផងថានៅខ្វះតែ7គ្រាប់ទៀតតែប៉ុណ្ណោះ Ronaldo នឹងតាមស្មើកំណត់ត្រាទាត់បញ្ចូលទីឲ្យក្រុមជម្រើសជាតិច្រើនបំផុតរបស់កីឡាករ
់អ៊ីរ៉ង់អាលីដេអឺដែលមានគ្រាប់បាល់សរុប109គ្រាប់ក្រុមជើងឯកបារាំងបានត្រឹមតែស្មើជាមួយនឹងអ៊ុយក្រែនតែប៉ុណ្ណោះបារាំងដែលជាម្ចាស់ជើងឯក FIFA World Cup 2018នោះបានត្រឹមស្មើទល់ជាមួយនឹងក្រុមអ៊ុយក្រែនក្នុងលទ្ធផល 1-1 នៅក្នុងថ្ងៃបើកឆាកជម្រុះប្រចាំតំបន់អឺរ៉ុបនៅក្នុងពូល D ការប្រកួតត្រូវបានធ្វើឡើងនៅកីឡដ្ឋាន Stade de France ស្ថិតនៅក្នុងទីក្រុងប៉ារីសកីឡាករខ្សែប្រយុទ្ធដែលត្រូវបានជ្រើសចេញពីក្លឹប FC Barcelona គឺ Anthony Griezmann គឺជាអ្នករកគ្រាប់បាល់ឲ្យក្រុមមន់កុកបារាំងនៅនាទីទី19មុនពេលត្រូវបានក្រុមភ្ញៀវវាបកតាមស្មើវិញនៅនាទីទី57ដោយបាល់ចូលទីខ្លួនឯងអតីតម្ចាស់ជើងឯក World Cup ពីសម័យកាលបារាំងធ្លាប់បានបំបាក់ក្រុមដែលស្ថិតនៅក្នុងទ្វីបអឺរ៉ុបដូចគ្នាអ៊ុយក្រែនក្នុងលទ្ធផល 7-1 កាលពីខែតុលាឆ្នាំ2020កន្លងទៅនៃជំនួបមិត្តភាពអន្តរជាតិមុនពេលក្រុមរបស់លោក Didier Deschamps អាចរកបានត្រឹមតែ1ពិន្ទុនៅក្នុងដីពីការប្រកួតបើកឆាកប្រចាំពូល D នៃយុទ្ធនាការជម្រុះ World Cup 2022ដែលមានកាតាធ្វើជាម្ចាស់ផ្ទះមួយប្រកួតផ្សេងទៀតនៅក្នុងពូល D នេះផងដែរម្ចាស់ផ្ទះ Fang Long ក៏បានត្រឹមលេខស្មើគ្នាជាមួយនឹង Bosnia 2-2គ្រាដែរកាសាស្ថានគឺមិនទាន់មានការប្រកួតនៅក្នុងចំណោម5ប្រទេសដែលស្ថិតនៅក្នុងពូលជាមួយគ្នា